ថ្ងៃនេះនាងខ្ញុំឃើញមាន comment បងស្រីនៅអាមេរិកម្នាក់បងសុភាពញូតុនណានិយាយទៅឃើញ comment គាត់ហើយនាងខ្ញុំសើចហ្មងមិនមែនសើចគាត់ទេណាគឺសើចអ្នក comment ដោយសារថានាងខ្ញុំគិតថាប្រហែលជាមនុស្សតែមួយ ដែលចូល comment ជេរគេជេរឯងគ្រប់ឲ្យតអ្នកដែលមានគេឈ្មោះបោះសម្លេងរៀងនៅលើលើហើយមាន view ច្រើនច្រើនហ្នឹងគឺគាត់ចូលជេរគេសឹងតែគ្រប់គ្នាបងប្អូននេះខ្ញុំគិតថាមនុស្សតែមួយទេ គេហៅថាពួក hater បងប្អូនពួកហ្នឹងគឺខួរក្បាលដើរអត់ស្រួលគេហៅមនុស្សរោគចិត្តព្រោះតាមមើលការសរសេរទៅមិនមែនធម្មតាទេរបៀបមនុស្សអត់ធម្មតាមនុស្សមិនស្រួលលេបថ្នាំប្រចាំកាយរាល់ថ្ងៃផងដោយសារថាមនុស្សត្រឹមត្រូវគឺគេអត់ទៅធ្វើអញ្ចឹងទេបងប្អូនអញ្ចឹងណាខ្ញុំសូមផ្ដាំទៅបងស្រីសុភាពញូតុនណាបងកុំឲ្យពិបាកចិត្តខ្វល់ខ្វាយជាមួយមនុស្សអញ្ចឹងបងដឹងហ៎ថាម្នាក់ហ្នឹងណាតាមជេរខ្ញុំចិត្ត3ឆ្នាំហើយ ជេរតែនៅក្នុង YouTube ទេតែបើក្នុង Facebook យូរយូរមកជេរម្ដងអញ្ចឹងទៅតែខ្ញុំមិនដែលរវល់ទេបងព្រោះដោយសារខ្ញុំគិតថាមនុស្សអត់ប្រយោជន៍មនុស្សបាតហ្មងគេហៅថាបាតសង្គមដែរមនុស្សដែរដូចថាបើសិនជាបញ្ចេញមុខសឹងថាគេស្ដោះទឹកមាត់ដាក់មនុស្សហ្នឹងណាគឺអត់មានមនុស្សដែលល្អត្រឹមត្រូវណាគេមកធ្វើទៅ comment គេផ្ដេសផ្ដាស់ដោយអត់មានក្រមសីលធម៌ក្នុងនាមជាមនុស្សតែបន្តិចអញ្ចឹងឯងដោយពាក្យចាស់គេតែនិយាយថាបើមនុស្សនឹងឈួតហើយយើងកុំទៅតបព្រោះនិយាយជាមួយមនុស្សឈួតគឺស្ដាប់គ្នាអត់បានទេបងអញ្ចឹងហើយយើងជាមនុស្សដែលត្រឹមត្រូវយើងធ្វើតែរឿងត្រឹមត្រូវមានគុណធម៌មានមេត្តាធម៌នៅក្នុងខ្លួនរបស់យើងទៅនោះយើងនឹងឈ្នះចិត្តមនុស្សនឹងដោយឯកឯងហើយវិជ័យខ្ញុំគឺចិត្ត3ឆ្នាំហើយបងបងសុភាពញូតុនប៉ុន្តែខ្ញុំអត់ដែលតបតទេព្រោះខ្ញុំគិតថាមនុស្សបែបហ្នឹងមិនស័កសមនឹងឲ្យខ្ញុំតបហើយខ្ញុំក៏អត់ចំណាយលុយរបស់ខ្ញុំទៅប្តឹងមនុស្សបែបហ្នឹងដែរខ្ញុំធ្លាប់ជ្រះជ្រួលដែរពេលដែលវាជេរខ្ញុំដំបងបើនិយាយត្រង់ទៅព្រោះវាជេរសាហាវជេរខ្លាំងមែនតើហ្មងដែរខ្ញុំទទួលយកអត់បានណាក្នុងនាមជាខ្មែរហើយខ្មែរជេរគ្នាឯងសាហាវដល់ថ្នាក់ហ្នឹងគឺនឹងខ្ញុំទទួលយកអត់បានប៉ុន្តែដល់ពេលខ្ញុំគិតបកត្រឡប់មកវិញខ្ញុំគិតថាហេវាធ្វើនឹងធ្វើឲ្យយើងនឹងខាតពេលជាមួយវាអញ្ចឹងយើងកុំយកភាពស្រស់ស្អាតរបស់យើងណាទៅប្រឡូកប្រឡាក់ជាមួយនឹងមនុស្សបាតសង្គមគេហៅថាពីលហ្មងណាកុំទៅចលក់ហើយ comment ច្រើនណាស់ដែលខ្ញុំបាន screen ថតទុកនិងប្តឹងវាប៉ុន្តែខ្ញុំគិតទៅខ្ញុំគិតថាអេលុយខ្ញុំអត់យកទៅចំណាយជាមួយនឹងមនុស្សបាតសង្គមបែបហ្នឹងទេសម្រាប់លុយដែលខ្ញុំខំរយជាកម្លាំងញើសឈាមខ្ញុំអត់ទៅប្តឹងទេមនុស្សបែបហ្នឹងទុកឲ្យវាពុលក្ដួចទុកឲ្យវាឈួតទុកឲ្យវាលប់លិនតែឯងចាស់មនុស្សបែបហ្នឹងខ្ញុំគិតថាជាមនុស្សឈួតហ្មងមនុស្សដែលអត់មានការរស់នៅស្រួលបួលហ្មងគេហៅថាមនុស្សដែលគ្មានភាពកក់ក្ដៅបើយើងមើលពីអ្វីដែលគាត់តសេមកវិញគឺមនុស្សហ្នឹងដែលហៅថារស់នៅមិនដូចគេអញ្ចឹងហើយបានគាត់ទៅជាមនុស្សបាតសង្គមដែលសង្គមស្អប់ខ្ពើមហើយគាត់ស្អប់ខ្ពើមខ្លួនឯងនិងអ្វីដែលគាត់ឃើញគេមាននិងអ្វីដែលជាភាពល្បីល្បាញរបស់គេអញ្ចឹងហើយគាត់អត់មានអាចចំណុចទាំងអស់ហ្នឹងណាបានធ្វើឲ្យគាត់ហ្នឹងណាកើតសតិអារម្មណ៍អញ្ចឹងហើយមានតែចិត្តមួយគឺដើរជេរគេហើយគាត់ជេរបងសាវិនហ្វីលីបសាហាវមែនតែននិយាយទៅមិនមែនតែប្រហែលអ្នកដែលត្រូវម្នាក់នឹងជេរទេគាត់នៅមើល comment ណាគឺនាងខ្ញុំដឹងថាមនុស្សតែមួយទេដែលដើរជេរគេពេញបណ្ដាញសង្គមនឹងឯងមនុស្សនេះគឺគេហៅថារោគរាតត្បាតប៉ុន្តែអ្វីដែលយើងអាចទប់ស្កាត់បានគឺយើងទប់ស្កាត់ខ្លួនឯងកុំទៅទប់ស្កាត់នឹងរោគទាំងអស់ហ្នឹងវាអត់មានផលចំណេញអីមកយើងទេអ្វីដែលសំខាន់នាងខ្ញុំចង់ចេញជាសារដាស់តឿនបងប្អូនថាធ្វើតែរឿងល្អទៅហើយឲ្យប្រកាសថាយើងជាមនុស្សត្រឹមត្រូវនោះយើងនឹងឈ្នះគ្រប់បញ្ហាសត្រូវគឺតែងតែមកហើយមិនអត់ទេតែកាលណាយើងកាន់តែមានគេឈ្មោះបោះសម្លេងទៅគឺកាន់តែមានហើយដូចគេហៅថាដើមឈើកាន់តែខ្ពស់ខ្យល់បក់កាន់តែខ្លាំងគឺវាអត់ខុសទេអញ្ចឹងហើយយើងព្យាយាមទប់លំនឹងខ្លួនឯងកុំឲ្យសត្រូវមកវាយលុកយើងបានឯសោះនេះជាភាពឈ្នះរបស់នាងខ្ញុំមួយដែលនាងខ្ញុំតែងតែធ្វើរាល់ពេលដែលមានមនុស្សចូលមក comment អាក្រក់អ្នកនៅបារាំងនេះក៏ដូចគ្នាដែរបងប្អូនចូល comment ថានេះខ្ញុំអាក្រក់អាក្រក់ប៉ុន្តែនេះខ្ញុំអត់ដែលតបតឲ្យព្រោះគ្រាន់តែនេះខ្ញុំចូលមើល profile អ្នកខ្លះមាន profile អ្នកខ្លះអត់ profile អញ្ចឹងភាគច្រើនគឺអត់ profile ពួក hater ហ្នឹងគឺអន់មែនតែនគេហៅថាអត់មានលំដាប់ហ្មងមិនដឹងថាជាមនុស្សប្រភេទបែបណាឯង profile ក៏មិនដាក់ឈ្មោះពិតប្រាកដក៏មិនដាក់និយាយទៅដើរធ្វើតែរឿងពីលហ្មងដែលសង្គមអត់ទទួលស្គាល់ហ្មងមនុស្សអញ្ចឹងគឺមនុស្សដែលគេហៅថាបើ បើនៅយើងគេហៅមនុស្សរស់នៅក្រោមស្ពានណាបានន័យថាអត់មានការព្រៀនប្រដៅសោះហ្មងកើតមកគឺជាមនុស្សដែលរស់នៅអត់មានភាពកក់ក្ដៅមនុស្សត្រូវខ្យល់ត្រូវភ្លៀងមនុស្សតែលតោលអត់មានការគិតស្រួលបួលដូចគេដែលមានការឃុំក្រងមានការអប់រំស្រួលបួលណាមនុស្សអញ្ចឹងកុំខ្វល់អីបងប្អូនមនុស្សអន់យើងកុំយកខ្លួនបៀតព្រោះគេនៅ level ក្រោមយើងនៅ level លើសម្រាប់នាងខ្ញុំអ្នកណាដែលនៅ level ក្រោមនាងខ្ញុំគឺនាងខ្ញុំអត់តបហ្មងដោយសារអីនាងខ្ញុំគិតថានាងខ្ញុំរក្សា level របស់នាងខ្ញុំនាងខ្ញុំអត់ទៅតបតទេមនុស្សអន់ព្រោះមនុស្សអន់ណាយើងយកសម្ដីគុណធម៌យើងយកភាពចេះដឹងយើងយកការយល់ដឹងបើយើងទៅនិយាយជាមួយក៏វាអត់យល់ដែរវាអត់យល់ទេហើយមនុស្សឈ្នានេះគេនឹងមួយទៀតគឺមួយថ្ងៃមួយថ្ងៃអង្គុយតែមើលគេចំណែនឈ្នានេះអត់ខ្វល់ពីជីវិតខ្លួនឯងទេបើកទូរស័ព្ទមកគឺខ្វល់តែពីជីវិតគេមុនខ្លួនឯងទៀតមនុស្សអញ្ចឹងគឺរស់នៅអត់ប្រយោជន៍ហើយមនុស្សអញ្ចឹងគេហៅមនុស្សបាបមនុស្សចង្រៃទៀតបងប្អូនត្រូវចាំណារឿងល្អល្អមិនអាចកើតលើមនុស្សអពមង្គលទេរឿងល្អល្អគឺតែងតែកើតលើមនុស្សដែលមានសិរីសួស្តីអញ្ចឹងបងប្អូនប្រឹងកសាងខ្លួនធ្វើខ្លួនឲ្យល្អនោះរឿងល្អនិងសិរីសួស្តីទាំងឡាយនឹងចូលមកក្នុងជីវិតបងប្អូនដោយឯកឯងហើយរឿងអាក្រក់អាក្រក់គឺវានឹងទៅឆ្ងាយពីយើងរហូតអត់អាចចូលមកក្នុងជីវិតយើងបានទេអញ្ចឹងបាននឹងខ្ញុំតែងតែលើកទឹកចិត្តបងប្អូនថាអ្នកស្អប់អ្នកស្រឡាញ់គឺមានយើងអត់អាចហាមគេបានទេហើយបើមានអ្នកជេរយើងដល់ថ្នាក់ហ្នឹងហើយបានន័យថាមនុស្សហ្នឹងគឺការរោគចិត្តគេហៅថាឈួតហ្មងណាគឺមិនមែនមនុស្សត្រឹមត្រូវដូចយើងទេ កុំប្រកាន់គាត់អីឲ្យគាត់រស់តាមបែបជីវិតគាត់ទៅបើគាត់ជ្រើសរើសជីវិតបែបហ្នឹងរស់គឺគាត់រស់បានតែប៉ុណ្្នឹងបងប្អូនស្លាប់ឬរស់ក៏គាត់នៅតែមានឈ្មោះអាសោចអញ្ចឹងហើយគឺអត់ដូចពួកយើងធម្មតាគាត់មិនមែនជាមនុស្សធម្មតាអញ្ចឹងទៅឲ្យគាត់រស់បែបជីវិតគាត់មិនធម្មតានឹងទៅព្រោះគេឈ្មោះគឺពិតជាសំខាន់ណាស់បងប្អូនកាលណាដែលយើងខំសាងគេឈ្មោះមកបានល្អហើយទៅណាមកណាសាច់ញាតិបងប្អូនមានមោទនភាពចំពោះយើងបងប្អូនអញ្ចឹងហើយយើងទុកគេឈ្មោះនឹងឲ្យល្អបំផុតហើយកុំខ្វល់ជាមួយនឹងមនុស្សដែលមិនពេញចិត្តយើងយើងរើសតែមនុស្សដែលពេញចិត្តយើងបានហើយឲ្យចូលមកក្នុងជីវិតរបស់យើងអានឹងគឺជាឆ្នាំមួយដែរដែលយើងមិនបំពុលខ្លួនឯងកាលណាតែយើងរើសតែមនុស្សមិនល្អចូលមកក្នុងជីវិតយើងអានឹងដូចបំពុលខ្លួនឯងអញ្ចឹងហើយមួយទៀតណាមនុស្សតែកាលណាដែលគាត់មានឋានៈខ្ពង់ខ្ពស់ដែលគេល្អជាងយើងគេល្បីជាងយើងគេប្រកែជាងយើងគេមានបានជាងយើងគេអត់មានពេលមកខ្វល់ខ្វាយជាមួយនឹងមនុស្សដែលទៀបជាងខ្លួនទេលោកអើយ មានតែមនុស្សទៀបជាងយើងទេដែលតាមដានយើងចាធ្វើតាមយើងជេរយើងគុំគួនស្អប់យើងបែបឈ្នានេះបងប្អូនហើយទៅចាក់រុកអ្នកនេះអ្នកនោះឲ្យស្អប់យើងថែមទៀតក៏មានដែរអ្នកខ្លះអញ្ចឹងមិនថាសម្រាប់នាងខ្ញុំគឺនាងខ្ញុំជួបឆ្អែតហើយមិនថាមិត្តភ័ក្តិការរាប់អានអ្នកដតីដែលយើងមិនដែលស្គាល់មកចំណែនអញ្ចឹងហើយនាងខ្ញុំអត់ខ្វាយខ្វល់ជាមួយមនុស្សដែលនៅក្រោម level នាងខ្ញុំទេនាងខ្ញុំធ្វើអីក៏ដោយគឺនាងខ្ញុំអត់ទៅនិយាយជាមួយមនុស្សដែលស្អប់នាងខ្ញុំហ្មងដោយសារអីមិនបាច់បកស្រាយទេទោះបីបកស្រាយប៉ុណ្ណាក៏គេអត់ស្ដាប់ហេតុផលរបស់យើងដែរអញ្ចឹងហើយអ្វីដែលយើងគួរធ្វើណែពង្រឹងខ្លួនឯងហើយធ្វើរឿងល្អល្អឲ្យខ្លួនឯងរីកចម្រើនកាន់តែខ្លាំងអាហ្នឹងឯងដែលជាភាពឈ្នះដោយស្ងាត់បំផុតហើយបង្ហាញក្តីសុខដើម្បីឲ្យមនុស្សដែលឈ្នានេះស្អប់យើងនឹងដឹងថាទោះគេខំមកបំផ្លាញយើងប៉ុណ្ណាក៏អត់ជោគជ័យដែរដោយសារថាយើងរក្សាលំនឹងខ្លួនឯងអញ្ចឹងបងសុភាពញូតុនក៏ដូចគ្នាដែរខ្ញុំសូមលើកទឹកចិត្តឲ្យបងរក្សាលំនឹងខ្លួនឯងបន្តធ្វើអ្វីដែលខ្លួនឯងកំពុងតែធ្វើពួកបងរាល់ថ្ងៃបងធ្វើល្អហើយបងមានគេឈ្មោះហើយហើយគេឈ្មោះរបស់បងគឺពីរោះបងពីរោះសោះសាយអញ្ចឹងសូមឲ្យបងចាធ្វើរឿងល្អបន្តទៀតហ្នឹងហើយអញ្ចឹងនាងខ្ញុំជាចុងក្រោយក៏មានតែអរគុណដល់បងប្អូនដែលស្រឡាញ់ចូលចិត្តនិងគាំទ្រនាងខ្ញុំកន្លងមកសូមជួយបន្តការគាំទ្រនាងខ្ញុំទៀតផងអរគុណច្រើន។